បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយបាទហើយវីដេអូនេះគឺខ្ញុំសូមបង្ហាញអំពីការច្រូតស្មៅឲ្យគោបាទបាទអញ្ចឹងស្មៅនេះគឺវាដោះចន្លោះគុំស្មៅដែលខ្ញុំដាំពីស្មៅ King Crush បាទបាទខាងនោះគឺស្មៅ King Crush ពុកម៉ែបងប្អូនបាទហើយស្មៅ King Crush នេះគឺដោយសារតែវាអត់ទាន់ដល់ពេលដែលខ្ញុំត្រូវច្រូតដោយសារតែខ្ញុំដាំវាទៅធ្វើពូជក្នុងខែភាសាអញ្ចឹងបាទទន្ទឹមនឹងហ្នឹងក៏មានស្មៅព្រៃបាទនេះស្មៅព្រៃបាទគឺវាដោះល្អខ្លាំងមែនទែនបាទអញ្ចឹងខ្ញុំក៏បានសាកទិញគោក្បាល2ដើម្បីចិញ្ចឹមបាទដោយការច្រូតស្មៅព្រៃនេះឲ្យវាស៊ីបាទនេះបាទអញ្ចឹងយើងច្រូតវាឃើញថាវាឃ្យូល្អដូចគ្នាបាទអញ្ចឹងយើងកុំឲ្យខាត់ពេលអញ្ចឹងខ្ញុំក៏បានទិញគោស្គមស្គមធម្មតាដើម្បីយកមកបំប៉នស្មៅព្រៃនេះបាទអញ្ចឹងគឺវាដុះល្អដូចគ្នាបាទបាទនេះគឺជាប្រភេទស្មៅបាទដុះតាមធម្មជាតិបាទស្មៅនេះគឺវាដុះតាមលក្ខណៈធម្មជាតិរបស់វាបាទចំណែកស្មៅជាងក្រាស់របស់ខ្ញុំនេះគឺវាដុះបានប្រហែលជា2ខែហើយបាទអញ្ចឹងវាមានសភាពលូតលាស់មកអញ្ចឹងបាទគឺយើងស្រោចទឹកស្រោចអីវាបណ្ដាបណ្ដាដែរបាទអញ្ចឹងក្នុងខែភាសានេះខ្ញុំនឹងបំពេញដាំឲ្យបានច្រើនបន្ថែមទៀតបាទទាំងទេបើសិនជាបាទក្នុងខែភាសាបើសិនជាពួកម៉ែបងប្អូនចង់បានពូជបាទជាងក្រាស់ស្មៅ King Crush យកទៅដាក់បន្តអាចទទួលខ្ញុំបាននៅបានខ្ញុំដាក់លេខទូរស័ព្ទខាងក្រោម Channel របស់ខ្ញុំបាទនេះពួកបងប្អូននេះវាអាចវាដោះមក Q បានល្អដែរបាទហើយតែនោះគឺយើងដាំដូងបាទនេះដូងក្រអូបតែវាអត់សូវ Q ល្អប៉ុន្មានទេបាទអញ្ចឹងរសាតរដូវប្រាំងបាទអញ្ចឹងនេះគឺជាស្មៅព្រៃបាទអញ្ចឹងបន្តិចទៀតយើងនឹងទៅមើលគោទាំងអស់គ្នាបាទអញ្ចឹងគោខ្ញុំទៅទិញមកបានប្រហែលជា10ថ្ងៃបាទអញ្ចឹងចាំបន្តិចទៀតយើងទៅមើលបងប្អូនគ្នាបាទនេះគឺជាគោរបស់ខ្ញុំបាទបាទអញ្ចឹងគោឈ្មោលបាទយើងបាទយើងចាំវាដល់សារតែយើងអត់មានស្មៅប្រើអញ្ចឹងនឹងទិញមកបានមកបាទហើយនេះបាទស្មៅដែលខ្ញុំបានធ្វើមកខ្ញុំដាក់ឲ្យវាស៊ីបាទជាប្រភេទស្មៅព្រៃនៅឡើយទេបាទព្រោះយើងអត់មានស្មៅពូជរបស់យើងអត់ទាន់គ្រប់បាទដល់ឡៃកូននេះគឺខ្ញុំទិញមកពីម្ចាស់ដែលគាត់ចងចោលឲ្យស៊ីទៅចម្បាំងទេបាទនៅដៅប្រាំងប៉ុន្តែដល់ឡៃខ្ញុំបានយកមកថែរយៈពេល10ថ្ងៃជិត10ថ្ងៃនេះគឺវាបានចេះពុះក្រាន់ហើយមើលទៅសាច់វាលុបអង្គនេះខ្លះបាទកាលពីទៅពេញមកហ្នឹងគឺបាក់ពោះក្លូងហើយឆ្អឹងជានេះលងរាងអត់មានសុពពោះទេប៉ុន្តែឥឡូវខ្ញុំចាប់តែថែវាមកគឺឃើញថាវាមានសភាពមកព្រឹបព្រឹបតិចតិចបាទហើយយ៉ាងទៀតគឺបាទបើនិយាយរឿងក្រោយគឺខ្ញុំអត់ទាន់បានរៀបចំបានស្រួលបួលទេការចិញ្ចឹមរបស់ខ្ញុំនេះខ្ញុំនឹងថែវារយៈពេល3ខែបាទអញ្ចឹងរយៈពេល3ខែខ្ញុំនឹងលក់វាចេញបាទអញ្ចឹងនៅពេលដែលវាគ្រប់រយៈពេល3ខែខ្ញុំនឹងចេញវីដេអូមួយទៀតថាវាអាចឡើងសាច់បានប៉ុណ្ណាបាទអញ្ចឹងសូមអរគុណច្រើនពួកម៉ែបងប្អូនដែលបានតាមដានទស្សនារបស់ខ្ញុំបាទសូមអរគុណ